្រុមហ៊ុនជីបម៉ុងឡែនបានបង្ហាញលំនៅឋានបែបអឺរ៉ុបហើយសន្យាថានឹងដាក់លក់នាពេលឆាប់ៗខាងមុខនេះកាលពីរសៀលថ្ងៃទី23ខែកក្កដាម្សិលមិញក្រុមហ៊ុនជីបម៉ុងឡែនបានដាក់បង្ហាញរចនាបថថ្មីនៃលំនៅឋានដ៏ល្អប្រណិតក្នុងគម្រោងទី2ដែលមានឈ្មោះថា The Greenland ដែលនឹងប្រកាសលក់ជាផ្លូវការក្នុងពេលដ៏ខ្លីខាងមុខនេះនៅផ្សារទំនើប Eon Mall អគ្គនាយកលៀងខុនអគ្គនាយកក្រុមហ៊ុនជីបម៉ុងឡែនបានមានប្រសាសន៍ថាលក្ខណៈប្លែកពីគេរបស់ The Greenland បាននាំយកនៅរចនាបថថ្មីបែបអឺរ៉ុបទាំងខាងក្នុងអាគារនិងបរិស្ថានខាងក្រៅមកជូនលោកអ្នកនៅក្នុងប្រទេសកម្ពុជាដោយផ្ទាល់តែម្ដងរស់នៅក្នុងលំនៅឋានដ៏ល្អប្រណិត The Greenland លោកអ្នកក៏អាចមានអារម្មណ៍ថាបានរស់នៅក្នុងផ្ទះនៃទ្វីបអឺរ៉ុបផងដែរទន្ទឹមនឹងនេះក្រុមហ៊ុនជីបម៉ុងឡែននឹងបើកយុទ្ធនាការផ្ទះថ្មីកាដូថ្មីដែលនៅក្នុងយុទ្ធនាការនោះអតិថិជនទាំងអស់គ្រាន់តែជាវលំនៅឋានប្រភេទ Villa Queen ក្នុងគម្រោងទី1 The Parkland Sansok ចាប់ពីថ្ងៃទី23ខែកក្កដាដល់ថ្ងៃទី2ខែសីហាឆ្នាំ2015ក្រុមហ៊ុននឹងមានកាដូជាសាច់ប្រាក់ចំនួន4,888ដុល្លារជូនដល់អតិថិជននៅពេលលំនៅឋានសាងសង់រួចរាល់ជាស្ថាពរទៀតផង